ប្រយ័ត្នផងបងប្អូនផ្ទះផ្លូវច្រាំងទន្លេមួយចំនួនរងផលប៉ះពាល់ទឹកទន្លេមេគង្គខណៈកម្ពស់ទឹកឡើងលើសកម្ពស់ជាង14ម៉ែត្រផ្ទះផ្លូវច្រាំងទន្លេមួយចំនួនក្នុងភូមិសាស្ត្រខេត្តកំពង់ចាមបានទទួលរងផលប៉ះពាល់ដោយសារចំនួនទឹកទន្លេមេគង្គខេត្តកំពង់ចាមដែលបានបន្តហក់ឡើងជាបន្តបន្ទាប់ជាក់ស្ដែងស្ថិតនៅក្នុងភូមិជីហែឃុំពីមប្រធ្នូស្រុកកោះសុទិនក៏មានករណីបាក់ស្រុតច្រាំងទន្លេប្រមាណជាង60ម៉ែត្រហើយត្រូវបានអាជ្ញាធរពាក់ព័ន្ធច្រកបោកខ្សាច់ទម្លាក់នៅកន្លែងទីតាំងបាក់ស្រុតនោះផងដែរនេះបើយោងតាមនាយកដ្ឋានព័ត៌មានបានបង្ហោះនាព្រឹកថ្ងៃទី25ខែកញ្ញានេះចំណែកស្ថិតនៅឃុំកោះសុទិនក៏មានផ្ទះមួយចំនួនបានទទួលការជន់លិចដោយផ្ទះខ្លះត្រូវរំកិលទីតាំងទៅកន្លែងថ្មីចំណែកផ្លូវដីនិងផ្លូវបេតុងរាប់ពាន់ម៉ែត្រស្ថិតក្នុងភូមិសាស្ត្រមួយចំនួនត្រូវបានជន់លិចដូចគ្នានេះបើយោងតាមការបញ្ជាក់ពីអាជ្ញាធរពាក់ព័ន្ធនៅក្នុងមូលដ្ឋានខាងលើទន្ទឹមនេះដែរចំពោះស្ថានភាពទឹកទន្លេមេគង្គខេត្តកំពង់ចាមបើយោងតាមលោកអ៊ុំវិបុលប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តកំពង់ចាមបានឲ្យដឹងថាចំពោះស្ថានភាពទឹកទន្លេមេគង្គខេត្តកំពង់ចាមនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2024នេះបានបន្តឡើងថែមទៀតដល់កម្ពស់ 14.10 ម៉ែត្រធៀបថ្ងៃម្សិលមិញទឹកឡើង 0.20 ម៉ែត្រដោយឡែកកម្ពស់ទឹកនៅពេលនេះធៀបទៅឆ្នាំ2023ទឹកទន្លេមានកម្ពស់ 12.66 ម៉ែត្រខណៈដែលចំណុចប្រកាសប្រុងប្រយ័ត្នមានកម្ពស់ 15.20 ម៉ែត្រដោយឡែកស្ថានភាពទឹកទន្លេមេគង្គឡើងដល់កម្ពស់ជាង14ម៉ែត្រនេះធ្វើឲ្យព្រែកចំនួន36ក្នុងចំណោម41ព្រែកទទួលបាននៅរបបទឹកទន្លេមេគង្គក្នុងនោះរួមមានមួយស្រុកស្ទឹងត្រង់5ព្រែក2ស្រុកកំពង់សៀម9ព្រែក3ស្រុកកងមាស10ព្រែក4ស្រុកកោះសតិន5ព្រែក5ស្រុកសេសន្ធរ7ព្រែកជាមួយគ្នានេះដែរលោកអ៊ុំវិមលបានបញ្ជាក់ទៀតថាសម្រាប់ស្ថានភាពអាកាសធាតុមានភ្លៀងផ្គររន្ទះកម្រិតតិចទៅបង្គួរក្នុងបរិមាណជាមធ្យមពី 20% ទៅ 30% និងមានខ្យល់ខ្លាំងមកពីទិសតាក់សិនល្បឿនពី1ទៅ4ម៉ែត្រក្នុងមួយវិនាទី